កពិបាកនេះគឺមិញមិនអាចថ្លែងប្រាប់ពួកគួយបានទេថាបើយើងយកមួយចោលអត់តែពីរត្រង់ហ្នឹងឯងគឺពិបាកដូចជាយកកំបិតមកចាក់បេះដូងខ្លួនឯងប៉ុន្តែមិញត្រូវតែធ្វើការសម្រេចចិត្តជាដាច់ខាតតើអ្នកណាម្នាក់មិនឈឺចុកចាប់បើបេះដូងរបស់ពួកគេត្រូវបានពុះបំបែកអ្នកដែលខ្ញុំនឹងជ្រើសរើសយកទៅបន្តជាមួយនោះគឺពួកគេត្រូវញែកឲ្យដាច់ត្រូវតែកាត់បេះដូងទាំងអាឡ័យនេះជាសមរភូមិនៃការប្រកួតប្រជែងរវាងកូនក្រុមក្នុងធីមនេះមួយនេះមួយជាការប្រកួតប្រជែងនៅលើសង្វៀនប្រឡងចម្រៀងដ៏ក្តៅគគុកតែមួយគ្មានពីរប្រចាំឆ្នាំ2022នេះនេះជាកំពូលកម្មវិធីប្រឡងចម្រៀងកុមារដ៏ល្បីល្បាញលំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី3វគ្គ The Battle អូនប្អូនកុមារកម្ពុជាជាទីស្រឡាញ់ទាំងអស់ដែលបានជាប់ជម្រើសពីវគ្គ The Blind Audition នឹងប្រកួតប្រជែងក្នុងវគ្គដ៏អស្ចារ្យវគ្គដ៏ក្តៅគគុកមួយនេះមើលទៅការប្រកួតប្រជែងក្នុងវគ្គនេះអាចថាសប្បាយរីករាយតែជាពេលវេលាដ៏តានតឹងបំផុតរបស់ខូចទាំង3រូបរងចាំមើលថាតើការប្រកួតប្រជែងក្នុងវគ្គដ៏ពិសេសនេះនឹងកើតឡើងក្នុងរូបភាពបែបណាតើបងប្អូនរូបណាត្រូវប៉ះជាមួយបងប្អូនរូបណាតើពួកគេច្រៀងបទចម្រៀងអីតើអ្នកណាខ្លះច្រៀងបានល្អពីរសជាងគេលេចធ្លោជាងគេហើយអាចឆ្នះបេះដូងខូចរបស់ពួកគេជ្រើសរើសពួកគេទៅវគ្គ Live Show តើខូចនឹងស្ទីលយកអ្នកណាស្ទីលឬក៏មិនស្ទីលនៅយប់ថ្ងៃសៅរ៍នេះចាប់ពីម៉ោង8យប់តទៅនេះជាកំពូលកម្មវិធីប្រឡងចម្រៀងកុមារដ៏ល្បីល្បាញលំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី3វគ្គ The Battle សប្តាហ៍ទី1នាំមកជូនផ្ដាច់មុខជាពិសេសដោយរថយន្ត Mazda ផ្ដល់អារម្មណ៍ស្ញប់ស្ញែងភាពលេចធ្លោនិងកិត្យានុភាពក្នុងការបើកបរ Mazda នាំចូលផ្ដាច់មុខដោយ AGB Auto